អឺជំរាបសួរបាទអឺហ្នឹងហើយខ្ញុំឈ្មោះអភិសិទ្ធណាបាទហ្នឹងហើយគឺអាហ្នឹងមានផលិតផល2យ៉ាងមកណែនាំសម្រាប់ផលិតផលបដោះគុកមាត់ប្រសក់បដោះចើមសម្រាប់អ្នកដែលមានបញ្ហាសក់ជ្រុះឬក៏ទំពេកអ្វីហ្នឹងគឺអាចព្យាបាលបានបាទប៉ុន្តែដោយខ្ញុំបានប្រាប់ជាដើមអញ្ចឹងគឺផលិតផល DNA ហ្នឹងវាមានទូនាទីជំរុញកោសិកាចាស់បង្កើតកោសិកាថ្មីដល់ពេលអញ្ចឹងហើយនេះបើសិនជាបងប្អូនណាដែលគាត់មានបញ្ហាសក់ជ្រុះមកយូរអញ្ចឹងទៅមិនមែនថាយើងប្រើត្រឹមតែរយៈពេល1ដបនឹងហើយវាអាចដោះឡើងមកក្រាស់វិញបានទេដល់ពេលអញ្ចឹងហើយនេះផលិតផលមួយនេះវាជួយជំរុញកោសិកាចាស់រកកោសិកាថ្មីវាជួយដោះរោមថ្មីឡើងមកហើយវិធីការប្រើវាគឺងាយងាយណាគឺយើងបាញ់ដាក់ចោលដៃយើងអញ្ចឹងមកបាទនេះបាញ់ដាក់សើមសើមហើយយើងយកមកលាបនៅចើមយើងដែលយើងចង់បដោះអញ្ចឹងណាហ្នឹងហើយហើយបើសិនយើងចង់លាបជើងសក់ពុកមាត់អីគឺយើងយកមកលាបអញ្ចឹងមកគឺលាបអញ្ចឹងហើយវាដោះអានេះគឺខ្ញុំប្រើលក្ខណៈឈុតកដាលដែលខ្ញុំធ្លាប់ចាត់ឈុតអោយអតិជននៅប្រទេសកូរ៉េអញ្ចឹងណាបាទគឺខ្ញុំប្រើមករយៈពេលយូរដែរអានេះគឺវត្ថុផលបដោះជើងសក់ពុកមាត់បាទហើយបងប្អូនខ្លះគាត់ឃើញថាបដោះជើងសក់ពុកមាត់អញ្ចឹងបើសិនជាមានបញ្ហាសក់ជ្រុះទំពេកតើអាចបដោះបានអត់ក៏បដោះបានដូចគ្នាបាទបដោះបានដូចគ្នាហ្នឹងហើយគឺបដោះបានដូចគ្នាហើយផលិតផលហ្នឹងសួរថាប្រើទៅបានផលដែរគឺនិយាយរួមគឺតនីជួនបានសម្រាប់អតិជនដែលគាត់ប្រើប៉ុន្តែស៊ីសងលើស្បែកក្បាលគាត់ដែរបើសិនគាត់មានបញ្ហាមួយយូរត្រូវប្រើពេលវេលាយូរបើសិនជាទៅតែមានបញ្ហាគឺប្រើរយៈពេលត្រឹមតែ1ខែ2ខែចាប់ផ្ដើមឃើញគុណភាពហើយហើយសម្រាប់ផលិតផល Balen K គឺយើងយកវាបាញ់ដាក់ដៃយើងមកនេះបាញ់ដាក់ដៃយើងចឹងមកហើយយើងក៏យកមកឆ្លៀងនឹងដៃយើងហើយយើងមកលាបសក់អានេះសម្រាប់ជួយបន្ទន់សក់និងប្រឹងសរសៃសក់កុំឲ្យជ្រុះកុំឲ្យដាច់អីចឹងណាសម្រាប់មនុស្សស្រីក៏ប្រើបានមនុស្សប្រុសក៏ប្រើបានដូចគ្នាហើយនឹងណាមួយទៅផលិតផលហ្នឹងគឺខ្ញុំប្រើផ្ទាល់ដល់ពេលចឹងហើយគឺតនីជួនសម្រាប់គុណភាពមើលតនីលក់ដឹងឯងសង្ហាដល់ប៉ុណ្្នឹងបានហ្នឹងហើយអរគុណច្រើនបើសិនជាមានចំណាប់អារម្មណ៍អាចឆាតមកសួរបានបាទទីផលិតផលបលិនហេតនិងបលិនខេណាមានដឹកជញ្ជូនគ្រប់ប្រទេសបាទអរគុណច្រើន